អារម្មណ៍ឈឺចាប់ឈឺស្ទើរស្លាប់ខ្លួនទៅហើយតើត្រាន់ត្រាយយល់ពីចិត្តបងខ្លាំងទេបើបេះដូងមួយនេះឈឺនឹងពេលដែលអូនចាកចេញទៅចង់ស្រែកដងហើយហើយពើឲ្យវើមកវិញ